នេះស្រីមិញពុះហើយនេះមកឃើញពណ៌វាស្អាតហើយប៉ុណ្ណឹងយើងអាចញ៉ាំបានហើយយើងຕົកវាឲ្យត្រជាក់ហើយចាំຕົកវាត្រជាក់ហើយចាំយើងជ្រក់ដាក់ក្នុងដបដបដំបាយណាចាំដាក់ក្នុងដបជ័រដំបាយណាដែលនៅទាំងគ្នាថ្ងៃនេះខ្ញុំបង្ហាញអ្នកទាំងអស់គ្នារបៀបធ្វើទឹកត្រីធ្វើទឹកត្រីញ៉ាំហ្នឹងនេះត្រីប្រហុកដែលយើងត្រាំវាប្រហែលទុំប្រហែលជា6ខែខ្ញុំទៅវីដេអូឡើងមកវិញយើងសងឡើងវាមកនេះចំនួនត្រីប្រហែលជា1គីឡូ1គីឡូនេះខ្ញុំយកចង់យកទឹកត្រីតែយើងចម្រោះឲ្យចង់បាន5លីត្រខ្ញុំយកតែ5លីត្រទេបើគេធ្វើលូប្រហែលជាបានច្រើនជាងនឹងតែទៅពេលយើងធ្វើញ៉ាំចឹងយើងយករៀងរីងខាប់តិចណាអាចទៅយកទឹកប្រហែល5លីត្រតែតបនេះទឹកត្រីដែលយើងស្រង់មកហ្នឹងនេះចំនួនត្រី1គីឡូ1គីឡូត្រី1គីឡូត្រីប្រហុកហ្នឹងហើយខ្ញុំចង់បានខ្ញុំធ្វើហ្នឹងឲ្យចង់បានត្រីទឹកត្រីប្រហែលជា5លីត្របើសិនជាយើងចង់បានហៀវជាងនឹងក៏បានដែរចង់បានច្រើនជាងនឹងក៏បានដែរស៊ីសងលើយើងណាតែនេះសាយខ្ញុំចង់បានរសជាតិនឹងខាប់បន្តិចហើយវាមានជាតិតិចហើយនេះថៃប្រហុកហ្នឹងហើយយើងងាស់វាទៅងាស់ហ្នឹងដំបូងយើងដាក់ទឹកមុំមកវាបាយសាច់ថៃសិនក៏បានដែរយើងមិនដាក់ទឹកតម្រូវតែ10លីត្រហ្នឹងហ្មងនេះណា5លីត្រហ្នឹងហ្មងទេយើងដាក់តែមកល្មមមកងាស់វាសិនមកងាស់វាមុំវាលួយជាងហើយយើងដាក់ទឹកថែមបន្តរហូតទៅណាហ្នឹងហើយនេះបន្ទាប់ពីយើងមកងាស់ខ្ទង់ប្រហែលជា2ម៉ោងមកសាច់ថៃវាបែកអស់អញ្ចឹងនេះឡើងຫມត់មកនេះខ្ញុំឡើងឈ្ងុយនេះហើយយើងហៀបប្រឆែងចេះមកនេះយើងច្រោះវាហៀបប្រឆែងចេះមកបាទអូវហោតាទឹកត្រីនឹងខ្លាល្អមែនតើចាយើងប្រើថៃល្អយើងអត់ប្រើកតិកទីថៃអីទេនេះយើងប្រើថៃឆ្ដោធំធំហ្មងប្រទេសថៃឆ្ដោធំហ្មងហើយចុះទឹកវាមកនឹងខ្លាល្អមែនតើចាប់បានទៀតអស់ដែរទៀតដួលរហូតថងវាហើយតទៅអស់ហើយអាកាសតិចនេះអាខាងខាងចេះយើងមិនកាយវាចេញទេ
ទុកឲ្យវាអញ្ចឹងហើយដើម្បីឲ្យវាក្រាងទៅវាធ្លាក់អាអាមកអាទឹកថៃខោមកវាល្អយកទៅអូឥឡូវនេះអញ្ចឹងវានាំឲ្យតទៅឆ្លោះទឹកខោមទៅវាល្អណាម៉ោនយើងប្រយ័ត្នផងត្រីលោវានេះវាអាចកពុះអីធ្លាក់ចូលអញ្ចឹងជាវាការប្រយ័ត្នទៅកុំឲ្យយើងជាវាការឆ្លងភាសាទៀតអញ្ចឹងណាយកទឹកខ្លាញ់ទឹកខ្លាញ់នេះទឹកខ្លាញ់ដែលយើងសងបានមិនត្រូវសងបានកែកដាលទេគឺអឺនៅសងកែកដាលទៀតធ្វើសាក់ប៉ុណ្ណឹងសិនហើយនេះយើងត្រង់វាហើយហ្នឹងអពន់ញ៉ាំម៉ែនេះយើងយកវាទៅកំឡោស្ករកំឡោស្ករតិចសិនហើយទៅយើងដាក់វាម្នាក់ទៀតវាវាដាំមកវាពុះម្សាទៀតណាទៅទឹកព្រៃនឹងទុកបានយូរនេះប្រហែលជាទឹកព្រៃប្រហែលជា2លីត្រយើងព្រមបានប្រហែលជា2លីត្រណានៅសល់តិចទៀតដល់ប្រហែលជា3លីត្រទៀតហើយនេះខ្ញុំប្រើស្ករប្រហែលជា2សភា2សភាបាយហើយនេះប៊ីចេងប៊ីចេងកន្លះសភាប៊ីចេងនេះយើងចង់ដាក់ក្បាលអត់ក្បាលដែរតែស្ករយើងអត់ក្បាលនេះព្រោះយើងកំណាទឹកព្រៃយើងវានឹងខ្សោយើងកំឡោស្ករនឹងក្រហមបន្តិចទៅដើម្បីដាក់ទៅចាក់ទឹកព្រៃនឹងចូលទៅវាពណ៌ស្អាតហើយយើងប្រើស្ករក្រហមទៅកំប្រើស្ករសស្ករក្រហមទៅកំឡោទៅទីមួយពណ៌ស្អាតទីពីរវាឈ្ងុយវាឈ្ងុយហើយវានិយាយទៅវាខ្លាញ់ត្រូវជាមួយនឹងទឹកត្រីហ្មងនៅតោះតែមើលនឹងកំឡោស្ករឲ្យដាក់នេះចូលទាំងអស់គ្នាចាក់ទឹកត្រីចូលអស់គ្នាទីមួយយើងកម្លោស្ករមួយស្ករសម្រាប់ឈ្ងុយយើងចាក់ទឹកត្រីចូលស្អាតអត់ស្អាតអត់ទុំចាំយើងមកវាទុំប្រហែលជាពុះហើយណាយើងមកទុំប្រហែលជា5នាទីណានេះនិយាយតែចាក់ទៅចូល
ុំបញ្ជាក់ផ្សារទៀតវិជ័យនេះយើងចង់ដាក់ក្បាលអត់ក្បាលដែរពេលពុះហើយយើងរងាស់វាទុកប្រហែលជា5នាទីហើយយើងអាចញ៉ាំបានហើយនេះស្ត្រៃមិញពុះហើយញ៉ាំមកពេញពណ៌វាស្អាតហើយប៉ុណ្ណឹងយើងអាចញ៉ាំបានហើយយើងទុកវាឲ្យត្រជាក់ហើយចាំទុកវាត្រជាក់ហើយចាំយើងជ្រក់ដាក់ក្នុងដបដបដំបាយណាចាំដាក់ក្នុងដបជ័រដំបាយណាឡានអត់មានពណ៌ស្អាតទេណា